មកអញមិនស្មាប់ ខ្លាចអី បាញ់ដាក់អីគេ ដៃក៏បានដែរ ដាក់ ប្រុ រុនគូត សជាងពីរសង ដាក់រុនគូត ហានិភ័យ ចឹងបាន លេង យក Let's go. ចូលម៉ែអ្នកគ្នាយប់មិញខ្ញុំអង្គុយផឹកសុកសុកមានអារម្មណ៍ថា Heron គូតនេះនេះនេះក្មេងពាក់អាវប្រេស៊ីលមកបបួលបាញ់មួយស្មើឯណាຕົកធ្វើអីទៀតតោះឥឡូវយើងចូលទៅបណ្ដៅក្មេងឆ្លើយមួយដើម្បីយករនគូតទៅចេះណាគ្នាយើងតោះឥឡូវគ្នាយើងចង់ដឹងថាខ្ញុំបាញ់ឈ្នះឬក៏ចាញ់គ្នាយើងកុំភ្លេចទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ទៅគេថាដឹងហើយគ្នាយើងចង់និយាយថាគ្មានអីមកផែទេក្មេងហ្នឹងជំរឿអ្នកគ្នាជំរឿខ្ញុំលោតទៅកន្លែងនេះអាកន្លែងនេះលោតទៅអាយ៉ាស់ក្បាលខ្ទេចមួយចេះស្អីនឹងចេះស្អីក្មេងបានតែសម្ដីនឹងចេះស្អីអ្នកគ្នាហើយអ្នកគ្នាចាំមើលមើលចង់ដឹងថាខ្ញុំបិទអូនឹង7-0បានអត់អ្នកគ្នាក្មេងតែឆ្លើយគេបដៅចេញម្ដងហើយអ្នកគ្នាតោះឥឡូវយើងមកមើល game play យើងបន្តទៀតអាយ៉ាខ្ញុំរត់រៀងលឿនដែរអញ្ចឹងណា free style Brazil អីចឹងណាតាអាយ៉ាស់ក្បាលមួយទៀតទៅបាត់ហើយចយពេលអាវ Brazil នៅខាងក្រៅតែក្នុង game អត់មានអាវ Brazil តែខ្ញុំមានអាវ Brazil នៅក្នុង game អីចឹងណាគ្នាហើយឥឡូវនឹងដែរគេថា2ទល់នឹង0ទៅបាត់ហើយចេះស្អីអ្នកគ្នាអ្នកគ្នាមើលអាកន្លែងនេះវិញមើលសេវាខ្ញុំអាកន្លែងនេះខ្ញុំ slow ឯងនិយាយមែនខ្ញុំ slow ទេ បើចាញ់ប្រាប់ថាចាញ់ទៅ អរេអ្នកគ្នានិយាយលេងសើចអីកន្លែងហ្នឹងខ្ញុំភ្លាត់ស្នៀតអីចឹងណាគ្នាម៉ែម៉ាំងអាយ៉ាស់ក្បាលខ្ទេចប្រហើយតោះឥឡូវហ្នឹងគឺថាអើយ2ទល់នឹង1អ្នកគ្នាតោះអាវគ្គនេះវិញខ្ញុំភ្លេចទិញតកអ្នកគ្នាអ្នកគ្នាដឹងហើយលេង custom អត់ទិញតកគេថាស្បៃរបស់គេហើយឥឡូវហ្នឹងគឺថាអាយ៉ាស់ក្បាលទៀតទៅបាត់ហើយមកដល់កលេង custom ភ្លេចទិញតកអីណាអ្នកគ្នាហើយអាកន្លែងនេះដែរខ្ញុំចង់លោតឡើងលើតកអ្នកគ្នាខ្ញុំចង់លើលេងរៀនឡើងលើតកអីចឹងណាមិនមែនអីអ្នកគ្នាចាំមើលខ្ញុំលោតចុះទៅអឺអាយ៉ាស់ក្បាលខ្ទេចទៅបាត់ហើយ អឺចង់ឡើងលើតកវិញអ្នកគ្នាចង់ចេះឡើងលើតកដូចគេអញ្ចឹងណាម៉ែមែនអីលោតទៅអាយ៉ាស់ក្បាលខ្ទេចប្រហើយតោះឥឡូវយើងមកមើល game play យើងបន្តទៀតឥឡូវនេះខ្ញុំឈប់លេងសើចអ្នកគ្នាបាញ់យកបាញ់យកបិទ3នៅប្រហើយខ្ញុំសម្រេចចិត្តថាបិទ3នៅប្រហើយអ្នកគ្នាតោះឥឡូវយើងរត់ទៅអាយ៉ាយ៉ាចង់ទៅណាមានស្នេហ៍អាយ៉ាស់ក្បាលខ្ទេចបិទ3ដឹងបិទ3ប្រហើយអ្នកគ្នាអូហ្នឹងនិយាយលយបាញ់ឈ្នះខ្ញុំមកវគ្គពីរវគ្គនិយាយឌឺនៅក្រៅអ្នកគ្នាអត់ឃើញតែខ្ញុំអង្គុយជាមួយគ្នាម៉ែនិយាយឌឺចុយតោះឥឡូវលើឡើងលើតកចេះ style ចាស់ចេញមកទៀតអ្នកគ្នា តែអត់ជាបញ្ហាទេ style ចាស់តែលោតទៅអាចាស់ក្បាលខ្ទេចចូលម៉ែអែមដែរអញ្ចឹងណាគ្នាយើងអូមែនខ្ញុំភ្លេចបញ្ជាក់គ្នាយើងម៉ែវីដេអូឡើង2នាទីជាងហើយគ្នាយើងអ្នកដែលទស្សនាវីដេអូដល់កន្លែងនេះគ្នាយើងកុំភ្លេចជួយចុច like ឲ្យខ្ញុំម្នាក់មួយផងអ្នកគ្នាគេថាឥឡូវហ្នឹងគឺថាខ្ញុំអត់មានអត់សូវមានពេលធ្វើវីដេអូឲ្យអ្នកគ្នាមើលទេប្រហែលជាមួយអាទិត្យ5 6ថ្ងៃបានបានចេញវីដេអូមួយអញ្ចឹងណាគ្នាយើងដោយសារអីដោយសារ TikTok ខ្ញុំខូចកាលមុនខ្ញុំគ្រាន់ធ្វើដាក់ TikTok ផង YouTube ផងឥឡូវហ្នឹងគឺថា TikTok ខូចខ្ញុំអត់សូវដែរធ្វើអញ្ចឹងណាគ្នាយើងហើយថាឥឡូវកុំនិយាយច្រើនពេករឿងវាហួសកន្លងទៅបាត់ហើយអ្នកគ្នាអាកន្លែងនេះ slow គេដាក់បាយក្បាលទៀតហើយអីយកបាញ់ចាញ់គេ slow ឯណាគឺដល់កប្រហើយតោះឥឡូវយើងកាត់មកវគ្គនេះឥឡូវហ្នឹងគឺថា4ទល់នឹង5ហើយអ្នកគ្នាអីយ៉ាជួយចាំមើលខ្ញុំបិទអូននឹង4បានដល់អ្នកគ្នាអាកន្លែងនេះលោតមកអាយ៉ាស់ក្បាលខ្ទេចទៀតចុយចេះស្អីចេះស្អីគីឡូស្បៃស្បៃហ្នឹងនិយាយលយម៉ែតោះឥឡូវយើងទៅទស្សនាបន្តទៀតឥឡូវហ្នឹងគឺថា6ទល់នឹង4ហើយអ្នកគ្នាខ្ញុំសម្រេចចិត្តថាបិទត្រឹម4ហ្នឹងបណ្ដោយអ្នកគ្នាអាយ៉ាចាប់ចេញមកឆាប់ចេញមកឆាប់ចេញមកទៅណាបាត់ហើយយ៉ាយ៉ាយ៉ាចង់ទៅណាចុយដល់កប្រហើយអ្នកគ្នាម៉ែលោតជន់លើកគ្នាឲ្យបាញ់ចូលក្បាលទៀតឬសាហាវប្រហើយដល់កប្រហើយតើឥឡូវហ្នឹងគឺថាខ្ញុំបិទ5មែនទេណាអ្នកគ្នាអ្នកគ្នាសាក់ទាយមើលអ្នកគ្នាចង់ដឹងតែខ្ញុំឈ្នះអត់ឥឡូវមិនបាច់ទាយទេអាកន្លែងនេះបាយក្បាលទៅបាត់ហើយអ្នកគ្នាចេះស្អីគ្មានអីមកផែនេះប៉ុណ្ណេះបានវាយរុនគូទេអ្នកគ្នាហ្នឹងហើយហើយគ្នាយើងវីដេអូខ្ញុំក៏មានតែប៉ុណ្ណេះដែរគ្នាយើងខានធ្វើវីដេអូយូរម៉ែនិយាយរឿងភ្លាវភ្លាវមិនទេអ្នកគ្នានិយាយអត់សូវត្រូវអីចឹងណាហ្នឹងហើយហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរគ្នាយើងកុំភ្លេចជួយចុច like ម្នាក់មួយផង bye bye.